ទស្សនកិច្ចទីមីត្រីរដ្ឋ سف ាជប៉ុនអនុម័តសេចក្តីសម្រេចថ្មីមួយដែលពាក់ព័ន្ធទៅនឹងការធ្វើតុកបុកមនេងនិងការរំលោភសិទ្ធិរបស់ប្រជាពលរដ្ឋមូស្លីមអ៊ុយហ្គ័រនៅក្នុងជំនឿសាសនានៅក្នុងខាត់ស៊ីនចៀងប្រទេសចិន ចុងបានមាសចាត់សូរ៉ាវការិយាល័យនិងគេហដ្ឋានស្រស់ស្អាតនិគឃើញដល់អាកីអាតអ្នកឯកទេសរចនានិងដឹកយកបែបអ៊ីស្លាមសូមទំនេតទំនងតាមរយៈទូរស័ព្ទលេខ090 561 561 081 561 561 បន្ទុលផ្កាសាហ្វរ៉ាន់ជាអាហារបំពេញល្អទាំងសុខភាពនិងសម្ប្រោះនាំចូលផ្តាច់មុខដោយក្រុមហ៊ុន Gogo Global Co., Ltd. តំណែងតំណងជឿដុំនឹងលក់រាយតាមរយៈទូរស័ព្ទលេខ0925010500935010កុដ50 រដ្ឋសភានៃប្រទេសជប៉ុនបានអនុម័តសេចក្តីសម្រេចថ្មីមួយដែលពពន់នឹងស្ថានភាពសិទ្ធិមនុស្សនៅក្នុងខ័ណ្ឌសិង្ជឹងប្រទេសជិនដែលជប៉ុនចាត់ទុកថាមានសភាពចេះដនដាប់ខ្លាំងរដ្ឋសភីជប៉ុន tham ទាំងអំពីវនារីករដ្ឋថាភីបាល់ជប៉ុនក្រមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីគីសិដាបច្ចុប្បន្ននេះចាត់វិធានការអ្វីម្យ៉ាងដើម្បីជួយដោះស្រាយបញ្ហាផងដែរនេះបើយោងតាមការផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2022ចំណាត់ការរបស់ប្រទេសជប៉ុនធ្វើ ខាងស្រាប់ពេលដែលប្រទេសចិនត្រៀមចាប់ដាក់ការប្រកួតកីឡាអូឡ িম ពិកជីផ្លូវការនាថ្ងៃទី4ខែកុម្ភៈសេចក្តីសម្រេចដែលទៅតែអនុម័តដោយសភាជនទៀបនោះមានខ្លឹមសារថាសហគមន៍អន្តរជាតិបានបង្ហាញកង្វល់យ៉ាងខ្លាំងពាក់ព័ន្ធនឹងការធ្វើតឹងបងមនងនិងការរំលោភសិទ្ធិរបស់ប្រជាពលរដ្ឋនៅក្នុងជំនឿសាសនាបញ្ហានេះមិនត្រឹមតែកើតមាននៅតំបន់ស្វ័យញត្តិសិនចៀងប៉ុណ្ណោះទេប៉ុន្តែថែមទាំងកើតមាននៅទីបេនិងហុងកុងផងដែរក្រោយការអនុម័តនេះរដ្ឋមន្ត្រីការប្រទេសជប៉ុនថ្លែង ក្នុងរដ្ឋសភាថាប្រទេសជប៉ុននឹងបន្តយកចិត្តទុកដាក់ចំពោះបញ្ហាសិទ្ធិមនុស្សរបស់ muslim uyghur <coughs> នៅក្នុងខាតស៊ីនចៀងប្រទេសចិនតាមប៉េតកាកអនុម័តទៅលើសេចក្តីសម្រេចថ្ងៃនេះមិនបានប្រប្រាស់ឈ្មោះប្រទេសចិនសម្ប័យតែមួយម៉ាត់នៅក្នុងលិខិតទៅបកការរបស់ខ្លួនហើយក៏មិនបានប្រៅពីសាធ្ងន់្ងន់ដូចជាការរំលោភសិទ្ធិមនុស្សនោះទេធ្វើបែបនេះដើម្បីជាវៀងភាពតានតឹងឬការប្រជុំមុខជាមួយប្រទេសចិនគួរជម្រាបថា muslim uyghur គឺជាក្រុមជនជាតិមួយដែលរស់នៅក្នុងខាតស៊ីនចៀងប្រទេសចិនដែល ត្រូវបានក្រមសិទ្ធិមនុស្សជឿថាប្រទេសជិនបានខំខ្លួនពួកកែជាងមួយលានអ្នកប្រជានឹងឆន្ទៈរបស់ពួកកែនៅក្នុងរយៈពេលប្រហែលប៉ុន្មានឆ្នាំចុងក្រោយនេះនៅក្នុងបណ្ដាំងដ៏ធំមួយនៃអ្វីដែលរដ្ឋហៅថាជំរំអបរំឡាំងវែងឲ្យបានកាត់តုံးមនុស្សរាប់សែនអ្នកឯជាប់ពន្ធនាគារ ប៉ុន្តែទោះបីជាយ៉ាងណាប្រទេសចិនបានបដិសេធការចោទប្រកាន់ទាំងអស់អំពីការរំលោភសិទ្ធិមនុស្សនៅក្នុងតំបន់ស៊ីនចាងនេះដោយអះអាងថាប្រព័ន្ធនៃការជម្រុញអប់រំឡើងវិញរបស់ខ្លួននៅទីនោះដើម្បីប្រយោជន៍ប្រជាជនក្នុងការបំផុសខ្លួនក្នុងក្រមសកម្មប្រយោជន៍អ៊ីស្លាមនៅក្នុងតំបន់បណ្ដោះនិងជាមឯនេះពីទ្រទូ musulim កម្ពុជា Smartso ភ lũ ថ្លាជាងមុន10ដងជាមួយនឹង Superior Scramasa បញ្ចូលវីតាមីន Collagen រូបមន្តផ្តាច់មុខពីប្រទេសជប៉ុនបដិស័តប្រើប្រាស់ផលិតផលជាតិគុណភាពលំដាប់អន្តរជាតិដំងគេមាននៅ Nori Distribution Cafe Ali Brown 5 in 1រួមសំដោយតុងកាន Ali និង Jensen បំបត្តិព្យាបຫນួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាយផលិតផលគុណភាព Standard របស់ Malaysia Mae Kathleen កម្រងពុះដីលក់ទីទាំងល្អនៅខេត្តត្បូងឃ្មុំថ្មី